ตรูซาตะโกเจ๋งกิจการโกอ่อนนั้นตะโกเจ๋งสิจิตตะโกเจ๋งมิ่งถ้าเกิดภัยซอมคลาวฮังตะโกเจ๋งอากบังตั้งปิดดาวมังไงนี่กาโกมประสาทเพื่อไอ้รมจัวปะทนนี้ฮังเฮ้ยตระหายตระหายอ๋อชับโรเมอร์มึงก้มกำลังมาดองฮังก้มกำลังมาดองฮังอ๋อไอ้ยังฮังก้มกำลังปะกิจการนั่นมายังตีนประมาณชนะหมดนี้ตะโกเจ๋งในการรีจำแรมหล่อจริงนะปุ๊กเกนนารุสติ้ง ลูกใบกาตามเพื่อนตามีเรื่องไอ้นั่งเนี่ยสุขสมบัติสมสุดนะฉันก็ปุ๊บฉลองได้เหมือนกันตามไปไม่ใช่หรอไอ้ทรีนกุมพักยม Bumrah, aku betul mengkang tak. Cai tak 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 tak. Lekjong, Bros. Lekjong, ayah. Lekjong, Lekjong. Cingin, Lekjong. Ayah, Cingin. Nimun ayah kata Cingin. Kekjong lah Cingin. Kekjong Cingin. Cingin nimun ayah kata. Nimun ayah kata. Cingin, nimun ayah kata. Lekjong, Lekjong. Cingin, nimun ayah kata Cingin. Cingin, Cingin. จิ้งยินงานนี้จิตให้ยุริบกามันเตรียมพร้อมให้ไว้กี่กระดาษเพลิงจึงด้วยจิ้งยินนั่นจริงทุกคนยังไปซ้อมแต่ยังน้องเคยตะบุกติดคำโจทย์ภาษาจีนนั่งจิ้งยินจิ้งยินนิมรายการแต่จิ้งยินนิมทบยกเพื่อมาเชื่อมนิมทบมาเชื่อมไอ้จิ้งยินนิมรายการแต่จิ้งยินจิ้งยินนิมทบยกเพื่อมาเชื่อม จิ้งยินจิ้งยินจิ้งยินนิมรายการเต้นิมทบยกความมุ่งเชื่อมท่านนิมรายการเจ้าเชื่อมเต้จิ้งยินจิ้งยินนิมรายการเต้จิ้งยินจิ้งยินใครนี้กองกับม้อมเรียนเรียบละอ้อเทวดานอมเรียบโชว์ปีจู บางทีตัวเลียบแต่งล้างเจนกองกับมอมเจ้าปิดสไนซ์ไซน์บางทีนี้เจนเนี่ยเมียนบอลเจนมาก้องกับมอมเจนมาให้ก้องกับมอมเชียนเจิ้งล้างพรมกระห้องนมปรักพรมเลี้ยปรักเป่งเตะบาดมุ้ยบานลี บ่ายปีบ่ายซับบ่ายใบบ่ายกอนจ้างเป่งเตะไฟบังกงเทวดาสัมเพียไม่เอิญได้ประพ้นสัมเพียเนื้อเติมมา กรมมอมเจ้าบรรทบทำไมนำกร้อยบานโกนจบเยี่ยมมันตรัยเล็กมวย
មានរឿងអីហ្នឹងក្នុងយប់សំដំណេញនាងធ្វើឲ្យប្តីនាងរត់ទៅបាត់នាងធ្វើឲ្យប្រពន្ធគេយ៉ាងម៉េចហ្នឹងសុខសប្បាយសុខសប្បាយឲ្យបានសុខសប្បាយ
សុំបីថោតទឹកក៏ធ្វើបាយទៅហើយអញ្ចឹងបានជាសៀវភូធ្វើទុកជំងឺល្អខ្ញុំនិយាយប្រាប់នាងតាមត្រង់ទៅចុះប្តីរបស់នាងគឺកូនច្បងខ្ញុំចៅសានភូពិតមែនថាវាមានសុខភាពមិនល្អតែខ្ញុំនៅសង្ឃឹមថាពួកឯងចាប់បង្កើតកូនចៅមួយឲ្យខ្ញុំផងតែនាងលឺទេលោកបងនិយាយត្រង់ចុះអ្នកបងមានរូបស្អាតណាយ៉ាងម៉េចដែរគ្រប់បានបន្តិចនេះស្រីកុំដូចស្អាតម្ល៉េះមិនសំថាទៅចង់ឆ្លៀតគេនោះសបរមុខទៅផ្សំដំណេកជាមួយនាងតាខ្ញុំលោកបងនិយាយអញ្ចឹងអោខ្ញុំទៅផ្សំដំណេកជាមួយអ្នកបងលោកបងអញសុបថ្ងៃនេះអ្នកទៅទទួលគឺកំងគឺអញរីឯគុំកំងគឺជាអញអ្នកដែលថ្វាយបង្គំដូនតាគឺជាអញអញគូទៅយកនេះទៅម្ដងទៅគុំនិយាយតែប្រាស់លោកបងហេតុតែខ្ញុំយកព្រមអ្នកម៉ែទៅទទួលកូនក្មុំក៏ព្រោះតែសុខភាពលោកបងមិនល្អលោកបងបើនិយាយចឹងទៀតខ្ញុំជុំលោកបងកំពីនរមុនចេះពុំទេយប់នេះតែជួយកំណត់នេះជួយខ្ញុំទៅមិនអាចធ្វើចឹងទេលោកបងនៅក្នុងយប់ផ្សំដំណេកមិនដែលមានប្អូនថ្លៃប្រុសទៅកំណត់បងថ្លៃស្រីទេលោកបងគឺជាស្វាមីនេះលោកបងត្រូវតែកម្ដរនេះនៅក្នុងបន្ទប់នេះប៉ុន្តែអញទឹកជាប្តីនៅក្នុងយុគជួយកម្ដរនេះជួយខ្ញុំសិនតើចាំនៅយុគស្អាតចាំពីបន្ទប់ទីចាំប្រាប់នេះតាមត្រង់ទោះបីយ៉ាងណានៅក្នុងយុគនេះលោកបងគួរតែទៅវិញទៅហើយកម្ដរនេះបានល្អនេះជាប្រពន្ធលោកណាលោកបងព្រមគឺយើងគិតໄວ້ពីនេះអស់មួយជីវិតចឹងខ្ញុំគិតថាឲ្យទៅពួករបស់នៅជាមួយគ្នាយូរនេះប្រកាសជាអាចស្របបានប៉ុន្តែលោកបងធំហើយហើយតែខ្ញុំយកព្រមទៅទទួលគុណកម្មជំនួសលោកបងក៏ព្រមតែលោកបងយកព្រមតាមម៉ែត្រូវគោរពតាមពាក្យបណ្ដាំពុកណាចាប់ទៅទៅវិញទៅចាំស្អីទៅក្នុងផុតយុគនេះចំគិតទៀតມັນបាទទេម៉ែម៉ែសើភូងស្ដាប់តាម៉ែតាម៉ែទៅបន្ទប់ថ្មីវិញម៉ែកូនយល់ព្រមម៉ែហើយត្រូវទៅធ្វើឲ្យបានសាវឆេងគ្រានប្រុសទៅម៉ែម៉ែនៅយប់នេះខ្ញុំនិយាយតែពីបីម៉ាត់ទេពាក្យគេថាអប់រំកូននៅតូចអប់រំកូនភាសាទឹកមកថ្មីខ្ញុំយកពាក្យប្រមាណម៉ាត់ក្នុងក្បួនស្រីគ្រប់លក្ខមកប្រាប់ពួកឯងចុះកូនភាសាស្រីមានភារៈជាស្រីគ្រប់លក្ខបំរើឲ្យក្មេងម្ដាយក្មេងនិងប្ដីនាងបំរើ3នាក់នេះឲ្យមានភាពរីករាយកុំល្មើសតោះពាក្យមួយម៉ាស់នៃនេះចង់បដៅថាស្រីក្រមុំបានប្តីទៅនៅផ្ទះគេគឺចាំបាច់គោរពដល់ឪក្មេងម្ដាយក្មេងនិងស្វាមីជាធំទោះបីខ្លួនឯងរស់វិបត្តិអីក៏ចាំបាច់ធ្វើឲ្យពួកគេរីករាយទោះបីយ៉ាងណាក៏មិនត្រូវល្មើសដល់ពួកគេដែរ
ខ្ញុំនិយាយអញ្ចឹងនាងអាចយល់នៃខ្ញុំទេល្អខ្ញុំក៏មិននិយាយច្រើនដែរថ្ងៃនេះមិនបានជប់លៀងដល់ពួកឯងពិតជាសោកស្ដាយណាស់ខ្ញុំតំណាងនៃញាតិមិត្តទាំងឡាយជួយត្រេកអរព្រមទាំងជូនពរពួកឯងសប្បាយរីករាយដល់ចាស់សក់ស្កូវសៀវឈិញសៀវហុងចាចាក់ស្រាពួកគេមកពេកទៅចាដើម្បីឲ្យគេផឹកស្រាសម្ពន្ធមេត្រីកំឡោះកូនក្រមុំផឹកស្រាទៅរួមចិត្តតែមួយរោស៊ីមានបានថ្ងៃនេះគេងលើខ្នើយញីឈ្មោះឆ្នាំក្រោយបានកូនប្រុសស្រីទាំងពីរបានហើយយប់សំដំណេកថ្លៃដូចមីសាវឈិញសាវហុងតាយើងចាឆាប់តែទៅខ្ញុំពលុតទៀនទៅរួចឆាប់រកគេផ្លាក់អោទៅរួចឆាប់រកគេហាហាតើតើនាងកេងទៅខ្ញុំមិនប្រមាថនាងទេខ្ញុំបាក់ទ្វាររួចស្រេចបើនាងខ្លាចខ្ញុំនាងអាចចេញទៅបានដែលគ្មានអ្វីរៀងស្ទះទេរូបរាងខ្ញុំអាក្រក់មើលតែនាងកុំខ្លាចអីកុំមើលខ្ញុំទៅបានប្រហែលជាសៀវប៉ាពូនប្រុសខ្ញុំសៀវប៉ាវានិយាយត្រូវណាវាថាឲ្យនាងមើលច្រើនបន្តិចយូរយូរទៅអាចសម្របបានក៏នឹងទម្លាក់មុំគេមុនទៅខ្ញុំរំខាននេះទេតែគនិរៀបការចោលខ្ញុំជីងយិននាងមិនអាចរៀបការទេនាងមិនអាចរៀបការទេជីងយិនអាចជឿអាចជឿកូនឯងកុំធ្វើអញ្ចឹងអី
ជិញយិននាងបានរៀបការទៅហើយណាកូនឯងគូតាឈឺឆ្អានខ្លួនឯងបានច្រើនបន្តិចទៅខានផឹកខ្លះទៅកូនកុំធ្វើអញ្ចឹងអីណាខ្ញុំចង់ផឹកទៀតអាយ៉ាអាជឿបើកូនឯងនៅធ្វើអញ្ចឹងទីម៉ែឈឺចិត្តណាស់កូនដឹងទេម៉ែឈឺចិត្តម៉ែឈឺចិត្តចំពោះខ្ញុំម៉ែឈឺឆ្អានខ្ញុំណាស់មែនទេម៉ែម៉ែមិនសមថាមិនឈឺឆ្អាននឹងកូនហើយតែម៉ែឈឺឆ្អាននឹងកូននឹងហើយទៅម៉ែមិនព្រមឲ្យកូននៅជាមួយជីងយិនតែម៉ែក៏ដឹងដែរថាខ្ញុំនឹងជីងយិនលេងជាមួយគ្នាតាំងពីតូចរហូតដល់ធំខ្ញុំស្រឡាញ់នាងណាខ្ញុំពិតជាស្រឡាញ់នាងណាម៉ែអាជឺអាជឺស្រឡាញ់នាងណាខ្ញុំអាចអត់នាងបានទេប៉ណ្ណឹងហើយកូនអាជឺម៉ែដឹងថាខ្ញុំស្រឡាញ់នាងហើយតែម៉ែមិនដាល់ខ្ញុំល្អជាមួយនាងសោះអាជឺស្ដាប់ម៉ែណាកូននាងគឺជាស្រីមិនល្អនាងគឺជាស្រីអពមង្គលគឺពួកគេប្រដិតផ្ដាស់ទេមានអ្នកណាប្រដិតផ្ដេសផ្ដាស់នោះណែចាប់តាំងពីនាងកើតមកមិនបានប្រមាណថ្ងៃផងនាងក៏ចាញ់តារបស់នាងស្លាប់តារបស់នាងឈឺទ្រន់ទ្រាក2 3ឆ្នាំហើយកាលស្លាប់របស់គាត់មានតែតាក់ទងនឹងនាងម៉ែនិយាយតែផ្ដាស់អេណែណាហេកាលនាងអាយុ3ឆ្នាំណាបានចាញ់យាយរបស់នាងស្លាប់ទីយាយរបស់នាងអាយុជាង80ទៅហើយមិនក៏ម៉ែនិយាយថានាងផ្ចាយយាយនឹងស្លាប់ទៅវិញខ្ញុំមិនជឿទេម៉ែនិយាយតែផ្ដាស់អើអមែនហើយនៅមានទីកាលពី10ឆ្នាំមុនណាផ្ទះនាងស្រាប់តែត្រូវភ្លើងឆេះយ៉ាងខ្លាំងមិនមានស្រាប់តែឆេះទេកាលនោះគឺមានពួកចោរមកក្រុមអស់មកផ្លំផ្ទះនាងបន្ទាប់មកពួកវាក៏ដុតផ្ទះនាងទៅហើយពួកនាងក៏ស្លាប់នៅពេលនោះដែរខ្ញុំមកឃើញផ្ទាល់នឹងភ្នែកកាលនោះខ្ញុំនៅជាមួយនាងរឿងនេះមិនមែនបណ្ដាលមកពីនាងទេអាចឿបើអញ្ចឹងគឺត្រូវហើយកូនឯងគិតទៅមើលគ្រូកាច់ម្ដងណាដែលនាងមិនថត់នៅទីនោះហាចាប់តាំងពីនាងកើតមកគឺនាងបានផ្ចាញ់ក្រុមគ្រួសារតកូលីងហើយដូច្នេះទៅតកូលីងត្រូវស្លាប់អន្តរាយអញ្ចឹងហើយបានគេថាជីងជីងជាមនុស្សអពមង្គលព្រោះតែហេតុនេះហើយទៅម៉ែមិនព្រមទទួលយកជីងជីងហើយតកូសៀយើងនៅសល់តកូនហើយនឹងម៉ែដែរជាស្រីមេម៉ាយម៉ែមិនហ៊ានទទួលយកទេអពៃជំនឿសុទ្ធតែអពៃជំនឿទាំងអស់គឺចង្រៃគ្មានការពិតកូនកូនឯងដឹងអ្នកណានឹងហ่าខ្ញុំដឹងពួកដែរកាត់បោះមាត់ហ្នឹងបើគុំទៅពួកគេប្រដិតរឿងតែប្រដិតប្រដាស់ម្លេះខ្ញុំនឹងជីងយិនបានរៀបការជាមួយគ្នាទៅហើយពួកគេប្រដិតរឿងតែប្រដាស់និយាយកុហកបោកប្រាស់ពុំនោះទេម៉ែអាចឲ្យខ្ញុំស្រឡាញ់ជីងយិនទេអាចអាចណាកូនតែកូនកុំភ្លេចឲ្យសោះថាជីងយិនគឺជាមនុស្សគោនេះមិនមែនគោពីកំណើតទេកាលពី10ឆ្នាំមុនភ្លើងឆេះផ្ទះនាងនាងភ័យខ្លាំងពេកនាងស្រែកទៅខូចសំឡេងក៏ទៅជាកូនទៅបានហើយកូនបានហើយជីងយិននាងមានប្តីបាត់ទៅហើយកូនឯងនៅរំលឹកនាងធ្វើអីទៀតមកកូនមកនៅក្នុងលោកនេះណាមិនខ្វះទេស្រីដែលស្អាតស្អាតនោះចាំបាច់នៅជាប់ចិត្តនឹងស្រីកូននឹងធ្វើអីទៀតណែបើកូនពិតជាចង់បានប្រពន្ធមែនណាស្អែកនេះម៉ែទៅរកចៅមហាឲ្យគេទៅជួយចែកចែកកូនកុំមុំល្អម្នាក់មកឲ្យកូនប្រសើរទេហាខ្ញុំមិនចង់បានទេខ្ញុំចង់បានតែជីងយិនខ្ញុំមិនត្រូវការស្រីផ្សេងទេបើអត់ពីនាងខ្ញុំសុខចិត្តអត់ប្តីប្រពន្ធសំពះគ្នាទៅបាវកូនកំឡោះកូនក្រមុំចូលបន្ទប់ថ្មីអូព្រះជាម្ចាស់ថ្ងៃនេះខ្ញុំជួយការប្រពន្ធជួយលោកបងតោះព្រមមកខ្ញុំធ្វើកោបាក់ខ្ញុំធ្វើនេះព្រោះតែតកូនចាលោកគឺត្រូវហើយប៉ុន្តែបើធ្វើនេះមកទទួលទុកទោសលោកខ្ញុំមិនទៅជាអ្នកទោសទេទេព្រោះតែលោកបងថោខ្ញុំគួរតែធ្វើអញ្ចឹងខ្ញុំមិនខុសទេខ្ញុំស្គាល់តាខ្ញុំមិនធ្វើខុសទេចាខ្ញុំពិតជាមិនយល់សោះមកជាដូនមួយមានសុខភាពអញ្ចឹងនៅការប្រពន្ធធ្វើអីទីមានសុខភាពអញ្ចឹងហើយការប្រពន្ធក៏ការទៅចុះនៅខ្លាចគេសើចអីអ្នកឲ្យជាបះតកាជំនួសអីចង់ជាផ្ដាស់មែនអ្នកនាងប្រសាតាយាមសិនមិនញ៉ាំទេយកតាពុជីរៀបឡើងតែមិនលោកយាយគួរតែឆាប់សម្រាកទៅហើយ
รักษาเองแต่สาธมអង្គុយទៅអង្គុយចុះទៅដើមឡើយខ្ញុំយល់ថាក្រោយពេលនាងរៀបការមកនៅផ្ទះតកោចៅយើងខ្ញុំអាចបង្គោលសៅភូកូនខ្ញុំឲ្យនាងដោយធូរចិត្តហើយនាងពិតជាធ្វើឲ្យខ្ញុំខកចិត្តខ្លាំងណាស់ខ្ញុំលើកម្ដាយនាងថានាងធ្លាប់បានរៀនយ៉ាងច្រើនប្រៀបដូចតម្រាប់ស្រីក្បួនខ្នាតស្រីស្រីគ្រប់លះនាងបានរៀនទាំងអស់មែនទេហេតុអីយើងបានឃើញនោះមិនមែនអញ្ចឹងតាមគិតទៅក្នុងនាមជាប្រពន្ធគេក៏នាងមិនយល់ពីហេតុផលនឹងដែរខ្ញុំបានមួបង្កាច់នាងមែនទេយកផ្សំដំណេញខ្លួនដណ្ដើមយកក្រែមួយតែឯងទុកឲ្យប្ដីគេងលក់លើតុកខ្ញុំនិយាយខុសទៀតមែនទេភួយធ្លាក់ទៅលើដីនាងក៏មិនជួយដណ្ដប់ឲ្យគេដែរនេះជាហេតុផលក្នុងនាមប្រពន្ធគេមែនទេត្រូវហើយនាងបានរងវិបត្តិมันបានប្រាប់នាងជាមុនប្តីនាងគឺសៅភូជាការខុសឆ្គងនៃតកោចៅយើងតែនាងជាមនុស្សកូនម្នេះខ្ញុំមិនស្អប់ខ្ពើមនាងផងម្យ៉ាងទីក្រុមគ្រួសារពួកនាងជាពាក់បំណងច្រើនម្លឹងខ្ញុំមិននិយាយមួយម៉ាស់ក៏ជួយសងពួកនាងទាំងអស់ដើម្បីឲ្យម្ដាយកូនឯងគ្មានថ្ងៃព្រួយទៀតតែព្រោះអីទៅក៏ព្រោះតែចង់ឲ្យនាងល្អចំពោះកូនប្រុសខ្ញុំសៅភូផងបានជានាងមិនសុខចិត្តឲ្យសៅភូចូលគៀកនាងទេខ្ញុំក៏មិនបង្ខំនាងដែរនាងអាចចេញពីផ្ទះតកោចៅយើងតាមទ្វារក្រោយដោយស្ងាត់ស្ងាត់ទៅផ្ទះម្ដាយនាងវិញទៅស្អែកនេះយើងនឹងចូលទៅតកោលីងនាងដោយត្រឹមត្រូវច្បាស់លាស់ដើម្បីទារប្រាក់ទាំងអស់មកវិញប្រកបណាស់ការសម្រេចចិត្តទាំងប្រមាណគឺថាត់ទៅលើខ្លួននាងតាប៉ុន្តែខ្ញុំលើកថានាងជាកូនកតញ្ញូម្នេះជាកូនយល់ការល្អណាស់បើនាងចង់នៅតទៅទៀតគឺត្រូវមានសន្តិចិត្តធ្វើជាភរិយាសៅភូដល់សបាយរីករាយតើនាងលឹកទេចៅភូបាទទៅបន្ទប់បញ្ជីយកបង្កាន់ដៃជពាក់នេះតកូនលីចឹងប្រមាណយកទៅស៊ីផាងទៅបាទមិនមែននិយាយដាក់ចិនយិនចឹងកូនសំឡាញ់ម៉ែមិនសុខចិត្តចំពោះកូនហាយប់ការថ្មីថ្មោងកូនកំមុំមិនព្រមដល់អាកូនកំឡោះគេងលក់លើតុកនេះជាការផ្សំរំលែកបែបណាមិនក៏ឯងមកដោយប្រពន្ធឯងចឹងអត់តកតូននឹងនាងទេគឺខ្ញុំចង់ដេកលើតុកដល់ខ្លួនឯងតើគឺឯងពេញចិត្តឯងគឺឯងតតម្រេះតាមពិតនាងមិនឲ្យឯងចូលចិត្តនាងតាមពិតជីងជីងនាងអត់បាននិយាយអញ្ចឹងទេ
นียงมีอากับเกระยานจังเนียงนี้คือนียงประมาทไอ้นังอดเต้ไอ้ยามาฉันนึกจริงยินเรื่องประเดี๋ยวปนฉันปุ๊ยยังจะสำหรับคนนี้ไม่ก็มรบุลไอ้คือก้อนสำหรับเนียงหรือเนียงสำหรับก้อนไม่ก็มรบุลไอ้ไม่สมท่ามรบุลตีสมท่าไอ้ก้อนที่สำหรับเนียงตีฮะหล่อนะแต่ไก่บกเนียงเกยเหนือเกรไอ้เกยเหนือเต้าเป็นอาบันไม่ปอใจฮะอาจารย์แม่นแต่มาหยบซอช่วยกันเชิงเกตาหายจ้องมาชื่อไม่สลัมตามันกูมีอะไรเปลี่ยนนี่ซอน้ำตุกเกยไอ้แม่นปัจจุบันปีเจะบานรอให้ยังจังเนียงสบายจ้ะนึกเต้าตึกตีรู้ก็เต้ขยำบานรีบกาเจ้าขนมตะโกใจกูจีก้มภาษาระบาตะโกใจเนียงชกาได้ชกาเจือไอ้ดังเยอะเหมือนโยนซอขยำดังเต็งตัวได้เนี่ยสไลจังท่าก็รีบกาเจ้าขนมตะโกใจให้จีก้มภาษาตะโกใจปัจจีละอ่อนนะมาฉับกระออกไล่หนักร้องติสาบายยังใจแต่ติสาบายเนี่ยเพราะมีสกปรกมันออกแต่มีเกิดมันจบก่อนฉันกูจะสลับเรื่องอ่อนนี้ก็พูดตักฉันนะบักฉันมารีบการนี้ยังมาตีนี่ก็มันร้องวิบัติตรงนี้นะแล้วบ้างบ้างพลักไอ้นั้นมีไหนนะเอ๊บ้างนึกจะจำลายคลังนะจำลายไอ้เต้จะไปบ้องช่วยเรียบการโยนเนี่ยบ้องมาจุนหรือบ้องทอมมาเรียบได้จะเตรียมเปิงจังมีไหมเซลฮองจ้าจับไปทั้งไงนี่เต๋อยังต้องบำรุงขนมมาต้มเนี่ยปลอดจะบ้องเนี่ยเนี่ยใส่จะบ้องจ้าจ้าฟูแต่ยศใส่ปลามาเพย์นิลขนมแข็งจุนดอกเตี้ยเนี่ยใส่จะบ้องเต๋อปรับเนี่ยตลองทาเนี่ยใส่จะบ้องมันตอนตัดเตี้ยมาได้เป็นติงบ่ฉันตะพลินเนี่ยกระปุ้งจะจอบระวุ้นเลยอ๋อจ้าจ้าแม่นายเนี่ยนิ่งก็เนี่ยมันลองขยำเอาเกยโยใส่ปลาคลาเมื่อปีตะเกาเจอในจิตต่ำนิ่งต้องระบายสมุนในสามตองเนี่ยโยตะพลุเมื่อเหมือน
អាយ៉ាគូអរិយខ្លួនណាសូមអរគុណមិនអីទេអញ្ចឹងចូលអញ្ចឹងចូលអរគុណចាអញ្ចឹងចូលផឹកតែសិនណាចាចាអាចជឿកូនខ្ញុំវាចូលចិត្តញ៉ាំសាច់ប្លាក់មកវាខ្វាំងតង់ណាបើវាត្រឡប់មកវិញឃើញវាច្បាស់ជាសុខចិត្តរកអីប្រៀបមិនបានទេអឺនិយាយពីជីងជីងមានពាក្យមួយខ្ញុំមិនដឹងជាគួរនិយាយឬក៏អត់ទេនិយាយនិយាយទៅអាចជឿហើយនឹងជីងជីងលេងជាមួយគ្នាតាំងពីតូចដល់ធំពួកវាឆ្លាញ់គ្នាណាបើគិតទៅពួកយើងក៏មិនមែនជាអ្នកក្រៅណាដែរមែនទេចាមានការអីនិយាយតាមត្រង់មកចុះអញ្ចឹងខ្ញុំនិយាយត្រង់ហើយចាបាទជាជីងជីងរៀបការចូលផ្ទះតកោចៅគឺជាមនុស្សតកោចៅហើយថ្ងៃក្រោយក៏សូមឲ្យជីងជីងឈប់រំខាននាងទៀតទៅហាអាចជឿវាទៅរំខានជីងជីងពីកាអ្នកមិនដឹងទេមិនសមអញ្ជីយានបានតែយំសោកដាក់មុខក្រែស្នែងសែងជីងយាននៅកណ្ដាលផ្លូវនេះគឺអ្នកមើលកាសខុសត្រូវតកោចៅបានប្រាប់ពេលដែលយកសាច់ប្លាក់មកបើគ្មានរឿងនេះមើលតែគេក៏មិននិយាយតែផ្ដាស់ដែរអោះអញ្ចឹងចាំវាត្រឡប់មកវិញខ្ញុំសួរវាណាអរគុណគូអលីខ្លួនណាមិនអីទេតាមពិតតាំងពីដើមមកខ្ញុំក៏មិនសង្ឃឹមថាអាចឺនឹងជីងយិនមានការតាក់ទងគ្នាអីដែរព្រោះអ្នកណាក៏ដឹងថាជីងយិនមានរិស័យផ្ចាញ់ផ្ចាលនេះបើនិយាយត្រង់ទៅខ្ញុំក៏ខ្លាចរអាដែរណានោះមកពីគេប្រដិតតែផ្ដាស់បើមានរឿងអញ្ចឹងមែននោះតកោចៅក៏មិនយកជីងយិនធ្វើជាកូនប្រសាដែរខ្ញុំក៏គិតអញ្ចឹងដែរក៏ប៉ុន្តែរឿងអញ្ចឹងអើឈប់និយាយទៅឈប់និយាយទៅចូលក្នុងភាសាតៃសិនមិនបាច់ទេខ្ញុំទៅហើយអោះអោះចាអញ្ចឹងតាមស្រួលណាស់នេះចាំមើលកូនប្រសាដែលមានរិស័យផ្ចាញ់ចាចូលទៅនៅផ្ទះថ្មីហើយត្រកោចៅប្រកាសជានឹងរឿងអកុសលចាំមកជួយផងអ្នកប្រុសច្បងធ្វើទុកទៀតហើយអូលោកយាយចាំមកជួយផងអ្នកប្រុសច្បងធ្វើទុកទៀតហើយចាំមកជួយផងអ្នកប្រុសច្បងធ្វើទុកទៀតហើយឆាប់បញ្ជូនអ្នកប្រុសច្បងទៅជិបាល់ឆាប់ទៅលោកគ្រូមកឆាប់លើលោកចាប់ឡើងចាប់រយមកគាត់ខំភ្លាមកុំមកគាត់ខំបាត់គាត់ចាប់ឡើងចាប់ឡើងលោកលោកចាប់ឈ្មោះតែចាប់ណាប់ចាំជួយរឿងប្រយមិនប្រយមិនមិនប្រយជួយប្រយចាប់ជួយយកទៅតាមឈ្មោះយកទៅតាមឈ្មោះពួកឯងចាប់ប្រងព្រៀបទៅបាទលោកត្រាំតិចសាភូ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 អោះលោកគ្រូវាខ្ញុំចាក់ឲ្យគេពីបិមជុលសិនសបបាទឯងធ្វើដូចពីមុនចឹងជួយច្បាច់ដៃនឹងក្នុងគេអោះបាទប៉ុន្តែឲ្យបាត់ខ្លះបន្តិចលោកមីកាមកជួយសង្កត់ផ្លូវគេជាប់បាទលោកគ្រូមកតើលោកគាត់យ៉ាងម៉េចដែរហើយនេះកន្លងនេះមិនជាងមុនចឹងមិនអីទេណែឯងមិនដឹងទេគេនៅគ្រាន់បាក់ជាងមុនលោកលោកអ
สาวผู้คลายตะเจียงจังเกณฑ์แต่สาวครบคนี้เนียงละอ่อนนะน่าชอบพลักตะเองโดยขึ้นมีเรื่องเองจังไม่ปีเดียวระบองทมทุกตกครั้งนู้นระบองแต่สาวคลายระบองทมคำระบุนรัดกดสกจัดหอยได้อ่อยระบองทมคำจับระหดนะวิตรคำได้ได้พ้องไม่นับประตูกวาดทิศสาวผู้คลายตะเจียงจังเกณฑ์แต่สาวกรุบคนี้เนียงละอ่อนนะน่าชอบพลึกโดยขึ้นเป็นเรื่องเองจังฮะไม่นึกไปได้ระบองทมทุกตกครั้งนู้นระบองแต่สาวคลายระบองทมคำรุนดาดกดสักจนหอยได้เอาระบองทมคำจบระหุวิจะคำได้ได้ให้ไม่นึกประตูกวาดที่เลยអ្នកស្រីពិតជាមនុស្សល្អណាស់អ្នកណែបានឃើញសិតតែរំជួលចិត្តត្រូវហើយបើកូនតែអ្នកស្រីច្បងហុចដៃគាត់ឲ្យអ្នកប្រុសច្បងខំទីអ្នកប្រុសច្បងច្បាស់ជាខំដាច់ដាតខ្លួនឯងទៅហើយអ្នកស្រីច្បងពិតជាក្រន់បើមែនមិនត្រាំតែក្រន់បាទីកូនប្រសាអ្នកណាសុំថាឲ្យចាក់ដល់ម្លឹងតាមមើលលោកយាយច្បាស់ធ្វើបនច្រើនណាស់ទៅទទួលផលបនអញ្ចឹងទៅហើយតាមមែនទេពូដល់ឈឺទេបងមិនឈឺទៅចម្លែកឈឺយ៉ាងណាក៏តាំតែជារបួសសាស្បែករបួសប៉ុណ្ណឹងវាមិនផ្ដាច់ជីវិតទេតែជំងឺលបងធំបងគួរតែឈឺឆ្អឹងឲ្យបានច្រើនទៅមែនគាត់ពោះតែលបងទៅប្រែខ្លាយទៅជាដូចសពថ្ងៃនេះសៀងជេងប្រាប់ឯងប្រមាណដងហើយឈប់គិតពីរឿងនេះទៅ